សម្រាប់ ព័ត៌មាន ជា បន្ត លោក ស៊ុន ចាន់ថុល ស្នើនគរបាល បន្ត សហការ ចូល បង្ក្រាប ទីតាំង កាយឆ្នៃ រថយន្ត ខុស ច្បាប់ នាយ ឧត្តមសេនីយ៍ នេត សាវឿន បញ្ជា ដាច់ណាត់ ត្រូវ ប្រឹងប្រែង អនុវត្ត នៅ ការងារ នេះ រដ្ឋមន្ត្រីក្រសួងសាធារណការនិងដឹកជញ្ជូនទេសរដ្ឋមន្ត្រី ស៊ុន ចាន់ថុល នៅក្នុងជំនួប សម្ដែងសម្ដាល ជាមួយ នាយ ឧត្តមសេនីយ៍សន្តិបណ្ឌិត នេត សាវឿន អគ្គស្នងការនគរបាលជាតិ នៅ ព្រឹក ថ្ងៃ ទី 8 ខែកញ្ញា ឆ្នាំ 2020 បាន ស្នើទៅដល់ កងកម្លាំងនគរបាលជាតិ បន្ត ចូលរួម សហការ ជាមួយ មន្ទីរសាធារណការ ដើម្បី ចុះ ត្រួតពិនិត្យ និង បង្ក្រាប ទីតាំង កាយឆ្នៃ រថយន្ត ខុស ច្បាប់ លោក បាន គូបញ្ជាក់ ថា យានដ្ឋាន កាយឆ្នៃ រថយន្ត ខុស ច្បាប់ ទាំង អស់ នេះ ក៏ ជា ដើមចម ដែល នាំ ឲ្យ មាន គ្រោះថ្នាក់ ចរាចរណ៍ និង បង្ក លក្ខណៈ ឲ្យ រថយន្ត ដឹក លើ ចំណុះ ផង ដែរ ដូច្នេះ ដើម្បី ធានា សុវត្ថិភាព ចរាចរណ៍ និង កុំ ឲ្យ យានយន្ត កាយឆ្នៃ ខុស បច្ចេកទេស មាន បើក នៅ លើ ផ្លូវ បន្ត ទៀត ត្រូវ តែ អនុវត្ត ពី ដើមទី តែ ម្ដង ក្នុងជំនួប ដែល មាន ការ ចូលរួម ពី ថ្នាក់ ដឹកនាំ នគរបាល ពាក់ព័ន្ធ ជា ច្រើន រូប ទៀត ផង នោះ នាយ ឧត្តមសេនីយ៍ សន្តិបណ្ឌិត នេត សាវឿន បាន ទទួល យក សំណើ នេះ ដោយ ក្តី រីករាយ និង ដាក់ បទ បញ្ជា ភ្លាមៗ ទៅ នាយកដ្ឋាន ជំនាញ ស្នងការ រាជធានី ខេត្ត ទាំង 25 ត្រូវ សហការ ជាមួយ មន្ទីរ សាធារណការ ដើម្បី ចុះ ពិនិត្យ និង បង្ក្រាប ទីតាំង កាយឆ្នៃ យានយន្ត ខុស ច្បាប់ ឲ្យ អស់ ពី មូលដ្ឋាន នាយ ឧត្តមសេនីយ៍ នេត សាវឿន បាន ថ្លែង យ៉ាង ដូចនេះ ថា ចំពោះ សំណើ នេះ សូម ឲ្យ ស្នងការ រាជធានី ខេត្ត សហការ ជាមួយ មន្ទីរ សាធារណការ ធ្វើ សេនាធិការ ជូន គាត់ ហើយ ចាប់ ដៃ គាត់ ធ្វើ រឿង នេះ យានដ្ឋាន កាយឆ្នៃ រថយន្ត ខុស ច្បាប់ យើង ឯកភាព គ្នា ក្រោម ការ ដឹកនាំ របស់ សម្ដេច ក្រឡាហោម ក្រោម ការ ដឹកនាំ របស់ ទេសរដ្ឋមន្ត្រី យើង បដិញ្ញា ចិត្ត ថា ត្រូវ តែ ធ្វើ ពី ដើមទី មាន ន័យ ថា កន្លែង ជួសជុល កន្លែង ធ្វើ យានដ្ឋាន កាយឆ្នៃ នាយឧត្តមសេនីយ៍អគ្គស្នងការនគរបាលជាតិ បាន ដាក់ បញ្ជា ទៅ កាន់ ស្នងការខេត្ត ទាំង អស់ ថា មក ទល់ ម៉ោង នេះ មិន មែន ជា ពេល វេលា ត្រូវ អប់រំ ម្ចាស់ ទីតាំង ដែល គ្មាន ច្បាប់ អនុញ្ញាត ទៀត នោះ ទេ គឺ ត្រូវ អនុវត្ត តាម ផ្លូវ ច្បាប់ ហើយ ប្រសិន បើ ម្ចាស់ ទីតាំង មិន អនុវត្ត ទៀត គឺ ត្រូវ ខាត់ ខ្លួន ម្ចាស់ ទីតាំង នោះ ដើម្បី កសាង សំណុំ រឿង បញ្ជូន ទៅ កាន់ តុលាការ តែ ម្ដង បន្ថែម ពី នេះ នាយឧត្តមសេនីយ៍ សន្តិបណ្ឌិត នេត សាវឿន ក៏ បាន សនំពរ ទៅ ដល់ ទេសរដ្ឋមន្ត្រី ស៊ុន ចាន់ថុល សូម ណែនាំ បន្ថែម ទៅ កាន់ មន្ទីរ សាធារណការ រាជធានី ខេត្ត ដើម្បី ឲ្យ អ្នក ឯកទេស ទៅ គ្រប់គ្រង និង ណែនាំ អំពី បច្ចេកទេស ទៅ ដល់ ទីតាំង យានដ្ឋាន តែ ម្ដង ដើម្បី កាត់ បន្ថយ ហានិភ័យ នាយឧត្តមសេនីយ៍ អះអាង ថា ការងារ នេះ គឺ ត្រូវ តែ រួម គ្នា រវាង ជំនាញ សាធារណការ និង កងកម្លាំង ទើប អាច អនុវត្ត បាន ជោគជ័យ គួរ ជម្រាប ថា កន្លង ទៅ លោក ស៊ុន ចាន់ថុល ទេសរដ្ឋមន្ត្រី រដ្ឋមន្ត្រី ក្រសួង សាធារណការ និង ដឹកជញ្ជូន ក៏ បាន បង្ហាញ អំពី ការ បដិញ្ញា ចិត្ត ដែរ ថា ក្រសួង សាធារណការ និង ពង្រឹង នៅ ការ សហការ ជាមួយ ស្ថាប័ន ពាក់ព័ន្ធ រឹត បន្តឹង ចំពោះ យានដ្ឋាន កាយឆ្នៃ យានយន្ត ខុស ច្បាប់ និង យានយន្ត ដឹក បញ្ជូន លើស ទម្ងន់ កម្រិត កំណត់ ដែល ជា មូលហេតុ ចម្បង ធ្វើ ឲ្យ មាន គ្រោះថ្នាក់ ចរាចរណ៍ និង ការ ខូចខាត ផ្លូវ មុន អាយុកាល ឲ្យ បាន ជោគជ័យ រហូត មក ដល់ ពេល នេះ គេ សង្កេត ឃើញ ថា មន្ត្រី សាធារណការ និង សមាជិក ពាក់ព័ន្ធ បាន នឹង កំពុង រួម ដៃ គ្នា ផង ដែរ ដើម្បី អនុវត្ត ការងារ នេះ ហើយ ក៏ បាន ចុះ ពិនិត្យ និង បិទ យានដ្ឋាន មួយ ចំនួន ជា បន្ត បន្ទាប់ ផង ដែរ ចា៎នេះ គឺ ពាក់ព័ន្ធ ទៅ នឹង រដ្ឋមន្ត្រី ក្រសួង សាធារណការ និង ដឹកជញ្ជូន ក៏ ដូច ជា អគ្គស្នងការ នគរបាលជាតិ ដែល បាន រួម គ្នា នៅ ក្នុង ការ សហការ ធ្វើ យ៉ាង ណា គឺ បន្ត សហការ ចូល បង្ក្រាប ទីតាំង កាយឆ្នៃ រថយន្ត ខុស ច្បាប់ ដើម្បី ធានា នៅ សុវត្ថិភាព ការ ធ្វើ ដំណើរ នៅ លើ ដង ផ្លូវ ផង ដែរ